thì biệt xưa nữa đó thì baនេះnhiều con vô mà chui chua lắm con trai ở lấy trong đập cho tỏi quạt đo ti tăng được mà đón từ xa tay conនៅក្នុងបរិវេណភ្នំពេញបាទហើយម្យ៉ាងទៀតគាត់ក៏អត់សូវមានពេលតនេមកយកអញ្ចឹងណាអញ្ចឹងខ្ញុំបានជួយចូលរួចរាល់ហើយដូចជាប្រភេទឡានកូខាបាទដូចជាប្រភេទឡានកូខាបងប្អូនណាបាទនេះឡានកូខាហើយប្រភេទឡានកូខានេះគឺប្រើភ្លើង12វ៉ុលប្រើបតបញ្ជាបាទអញ្ចឹងខ្ញុំជួយចូលរួចរាល់ហើយមួយទៀតជាប្រភេទ scooter បាទ scooter នេះគឺជាប្រភេទ scooter ខ្នាតធំ10អ៊ីងប្រើភ្លើង48វ៉ុល10អាំពែបាទអញ្ចឹងខ្ញុំជួសជុលរួចហើយអាការៈដែលវាបញ្ហានោះទី1 Gokhan នេះគឺវាបញ្ហាទៅលើ system board ហើយនឹងអាគុយបាទហើយចំពោះ scooter នេះគឺវាបញ្ហាទៅលើ board ចែកភ្លើងបាទចំពោះថ្មវាអត់បញ្ហាទី1 board ចែកភ្លើងទី2គឺលើទៅលើដៃហ្គាបាទខ្ញុំបានដូរដៃហ្គាដាក់សោគាត់ហើយចឹងនេះជាប្រភេទ scooter ហើយនឹងប្រភេទឡាន Gokhan ដែលភ្ញៀវគាត់យកមកជួសជុលនៅកន្លែងខ្ញុំប៉ុន្តែឥឡូវខ្ញុំត្រូវធ្វើដំណើរដឹកជូនគាត់ដល់ផ្ទះតែម្ដងគាត់នៅខាងផ្លូវជាសភារាបាទហើយដោយសារគាត់អត់មានពេលវេលាមកយកអញ្ចឹងក៏ឲ្យខ្ញុំដឹកឲ្យគាត់ដល់ផ្ទះហើយចាំគាត់គូសេវាទៅតាមនឹងបាទចុះអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយបើសិនជាបងប្អូនសម្រាប់នៅក្នុងទីក្រុងភ្នំពេញបងប្អូនអាចតាក់ទងបានសម្រាប់ជួសជុល scooter ក៏អគុយក៏ដូចជាប្រភេទកូនឡាន Gokhan ឬក៏ជាប្រភេទកូនឡានផ្សេងបងប្អូនណាបាទបងប្អូនអាចតាក់ទងតាមរយៈ Telegram នៅខាងលើបានបាទហើយខ្ញុំទទួលសេវាជួសជុលប្រកបទៅដោយគុណភាពខ្ពស់បាទហើយប្រភេទឡាននេះមិនមែនថាយើងជួសជុលឲ្យភ្ញៀវភ្លាមទេគឺខ្ញុំឲ្យកូនខ្ញុំជីក៏ដូចជាខ្ញុំជីផ្ទាល់តែម្ដងគឺធានាទៅដោយគុណភាពបានខ្ញុំដឹកឲ្យភ្ញៀវតែម្ដងបងប្អូនណាបាទហើយសម្រាប់បងប្អូនដែលជាជាងបាទតម្រូវការគ្រឿងបន្លាស់ឲ្យបងប្អូនអាចតាក់ទងបានបាទខ្ញុំមានគ្រប់គ្រឿង accessory ទាំងអស់ហ្នឹងមិនថាប្រភេទឡានមិនថាប្រភេទ Gokhan មិនថាប្រភេទ scooter គឺខ្ញុំមានទាំងអស់បាទអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូនេះហើយកុំភ្លេចបើសិនបងប្អូនគិតថាវីដេអូនេះមានអត្ថប្រយោជន៍កុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីហើយមួយទៀតបើសិនបងប្អូនគិតថាមានចំណាប់អារម្មណ៍បងប្អូនអាចតាក់ទងបានបាទឬក៏បងប្អូនតម្រូវការជួសជុលក៏ដូចជាបងប្អូនតម្រូវការប្រឹក្សាយោបល់ពីបញ្ហាកង់ឬក៏ជាប្រភេទ scooter អីបងប្អូនអាចតាក់ទងតាមរយៈ Telegram នៅខាងលើបានអរគុណច្រើនសូមគោរពជំរាបលាបាទបាយ